ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងអាយុ23ឆ្នាំអ្នកម៉ាក់អភិជនសិទ្ធិនីកាមានជីវិតពេញបរិបូរណ៍មិនថាគ្រួសារនិងការងារតារាសម្ដែងស្រីដ៏ឆ្នើមរបស់កម្ពុជាសិទ្ធិនីកាកន្លងមក តែងឆក់ប្រជាប្រិយភាពពីមហាជនតាមរយៈការបង្ហាញខ្លួនសម្ដែងយ៉ាងប៉ិនប្រសប់ក្នុងខ្សែភាពយន្តជាច្រើនងាកមកជីវិតឯកជនវិញដោយប្រិមិត្តភិកច្រើនបានជ្រាបពីមហាថាអ្នកនាងសិទ្ធិនីកាបានរៀបការជាមួយខ្សែរាជវង្សដែលគ្រួសារអ្នកនាងមានសុភមង្គលខ្លាំងណាស់ ព្រោះមានស្វាមីពូកែយល់ចិត្តស្រឡាញ់មើលថែផ្ដល់តម្លៃពិសេសអ្នកនាងនិងស្វាមីក៏មានចំណងដៃកូនប្រុសដ៏ឆ្លាតគួរឲ្យស្រឡាញ់ម្នាក់ទូយ៉ាងនៅក្នុងថ្ងៃខួបកំណើតអាយុ23ឆ្នាំសិទ្ធិនីកាកាន់តែមានក្តីសុខនិងជាថ្ងៃពិសេសសម្រាប់អ្នកម៉ាក់ អភិជនរូបនេះដោយគេឃើញស្វាមីនាងបានបង្ហោះសារជូនពរភរិយាបណ្ដូលចិត្តពូពេញដោយភាពផ្អែមល្ហែមបន្ថែមរសជាតិស្នេហ៍ឲ្យកាន់តែមានអត្ថន័យសិទ្ធិនីកាត្រូវបានមហាជនចាត់ទុកជាតារាស្រីដ៏មានសំណាងត្រឹមតែវ័យ23ឆ្នាំសោះអ្នកនាងមានជីវិត ពេញបរិបូរណ៍គួរឲ្យកោតសរសើរមិនថាគ្រួសារពូពេញដោយភាពកក់ក្តៅការងារសិល្បៈឬទ្រព្យសម្បត្តិឡើយបាទហើយអត្ថបទពលមានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា